ថ្មវិញប្រម៉ោងដាច់តែឯងទៀតមិនដឹងតើប៉ិនបើប្រម៉ោងទៀតតើថ្មទៅមុនញោមសិនអញ្ចឹងនៅត្រង់ចំណុចកោធទី3ហ្នឹងអាចស្ដាប់បានអាចយើងពិចារណាទៅយល់នៅក្នុងចំណុចទី4វិញថ្មអ្នកបញ្ចប់គឺបញ្ញាយល់ហេតុការមិនងងឹតដឹងស្គាល់សភាពពិតញ៉ាំងជីវិតឲ្យបរិសុទ្ធបញ្ញានេះសម្រាប់បុគ្គលដែលជាបុគ្គលជនគឺហៅថាបញ្ញាលោកយៈសម្រាប់បុគ្គលដែលជាព្រះអរហន្តហៅថាបញ្ញាថ្នាក់លោកុត្តរៈបញ្ញាសម្រាប់បុគ្គលដែលជាថ្នាក់លោកយៈគឺបញ្ញាគ្រាន់តែមកពិចារណាយល់ហេតុផលល្មមល្មមមិនចង់ចេញចាក់កាមទេមិនចង់ចេញចាក់ទុកមិនចង់ឲ្យរួចចាក់ទុកទេមានបញ្ញាចេះចាត់ចែងធ្វើទានធ្វើបុណ្យសំសិលស្ដាប់ពធចេះពិចារណារកហេតុផលដែរប៉ុន្តែធ្វើកុសលនោះចង់ឲ្យនៅជាប់ក្នុងវត្តដាក់ធ្វើទានសុំឲ្យបានរូបល្អជាប់វត្តដាក់មួយទៀតធ្វើទានសុំឲ្យបានទ្រព្យសម្បត្តិមកវិញច្រើនជាប់វត្តដាក់មួយទៀតនេះហើយហៅថាបញ្ញាថ្នាក់លោកយៈសម្រាប់ប្រជាជនគឺមានបញ្ញានឹងចេះធ្វើទានចេះលេសុំសិលចេះលេធ្វើសេចក្តីល្អប៉ុន្តែมันមានបំណងចង់ចេញចាកអំពីវត្តដាក់សង្សារទេគឺនៅជាមួយនឹងវត្តដាក់សង្សារបានន័យថានៅជាមួយនឹងកើតចាស់ឈឺស្លាប់បញ្ញាថ្នាក់លោកុត្តរៈគឺជាបញ្ញាដែលចេញចាកអំពីវត្តដាក់ដោយជាព្រះបរមសម្ពុទ្ធនៅជាព្រះបរមពោធិសត្វធ្វើទានគឺមិនប្រាថ្នាដើម្បីឲ្យជួបនេះឲ្យជួបនោះឲ្យបាននេះបាននោះធ្វើទានដើម្បីប្រាថ្នាសុំឲ្យបានត្រាស់ដឹងនៅធម៌ជាន់ខ្ពស់និងចម្លងសត្វលោកដើម្បីឲ្យរួចចាកទុក្ខនេះគឺជាបញ្ញាថ្នាក់លោកុត្តរៈនាងផាទិកាពេលានីមានមនុស្សម្នាក់ឈ្មោះបពលីនាងធម្មតនីធេរីនាងផាទិកណ្ឌលកេសីនាងអបលវណ្ណាធេរីនាងបជាបតិកោតមីដែលធ្លាប់តែបំពេញទានសពគ្រប់តាំងពីអតីតជាតិមិនប្រាថ្នាទេយករូបសម្បត្តិញោមអើយអត់អីទេហ៎តើល្មមអាចមុខរីកវិញទៅមិនបាច់មុខកញ្ញូវទៀតទេស្មាលែងសួរគេហើយគឺបើសិនកាលណាគាត់ទាំងអស់នោះពនាងទាំងអស់នោះធ្វើទានហើយប្រាថ្នាយករូបសម្បត្តិល្អអញ្ចេះល្អអញ្ចោះម្លោះព្រះអរហន្តីទាំងអស់នោះប្រធេរីទាំងអស់នោះប្រកាសជាមិនបានរួចចាក់ຕົកតែដោយសារមានបញ្ញាធ្វើទានដើម្បីសម្លឹងទៅដល់ការចេញចាកកាមគឺជាការរួចចាក់ຕົកទាំងអស់នេះហៅថាបញ្ញាបញ្ញាមានការអធិប្បាយពន្យល់វែងទៅទៀតតែខ្មែរលើកដល់ខ្លីប៉ុណ្ណេះយោងតាមពេលអញ្ចឹងធរទាំងឡាយ4យ៉ាងទី1សទ្ធាទី2វិរិយៈទី3អប្បមាទៈទី4បញ្ញាគឺឆ្លងនៅអន្លង់ទុកទាំងឡាយ4ដែរកាមោខៈអនុង្កាមតតថោខៈអនុង្កតិភវោខៈអនុង្គភពនិងអវិជ្ជោខៈគឺអន្លង់អវិជ្ជាឆ្លងផុតអន្លង់ទាំង4នេះក៏ដោយសារតែនាវាធរទាំង4នេះដែរនាវា4ប្រការ
តុបសាតាឈ្មោះដល់ត្រៃកុំស្ងៀមយឺតយូរឡើយត្រៀមមកហើយទាំងយប់ថ្ងៃទី1មានសទ្ធាតាំងចិន្តានិងស្មារតីមិនជឿទៅលើអ្វីឆ្នៃឲ្យឃ្លាតចាកកម្មផលទី2មានវិរិយៈព្យាយាមជាក់មិនបានដល់លះកាមញ៉ាំងកុសលតម្កល់ទុកឲ្យបានអំតម្កល់ទុកមិនឲ្យខ្វះទី3អបមតៈខំសម្បត្តិឆាប់រហ័សតាំងពីក្មេងរហូតចាស់ព្យាយាមណាស់សម្អាតចិត្តទី4គឺបញ្ញាយល់ហេតុការមិនងងឹតស្គាល់សភាពវៈពិតញាងជីវិតឲ្យបរិសុទ្ធនាវា4ប្រការផ្ទុកសត្វតាឆ្លងសមុទ្រអន្លង់ជ្រៅប្រកបលែងភ័យស្លុតផុតទុក្ខាអនុមោទនីសាធុដូចយ៉ាប់ដល់ហើយអនុមោទនីបើសាធុតិចតិចបានបន់ប៉ិនផ្លែកសាំងសាធុខ្លាំងខ្លាំងបានប៉ិនជាងអេសាធុលឺជាងគេបានប៉ិនតលីមុខវាំងអនុមោទនីនឹងអូឃើញទេគាត់ចង់ហ៊ានដុតដែរណាដល់3ដងបានគាត់ហ៊ានដុតខ្លាចលោកតាន់ចប់ទៀតចឹងការសំដែងធរក៏មានបការៈប៉ុណ្ណេះលើខ្វះយ៉ាងណាសូមសម្ដាក់អធិស្ស្រ័យអភ័យទោសដោយសេចក្តីអនុគ្រោះមុននឹងចប់ធរលើបុណ្យកុសលបានបានជូនចំពោះដល់ឧបាសកនុតផលបានធ្វើកាលកិរិយាសូមបានត្រេកអរបុណ្យរួចចាកពីទីថោទាបទៅកាន់សុគតិភពព្រះយ៉ាងប្រគុណចាស់គ្រប់ព្រះអង្គញាតិញោមទាំងអស់សូមបានឡើងជិះនិវា4ប្រការរួចចាកទុកគ្រប់ព្រះអង្គគ្រប់គ្នាអនុមោទនីអនុមោទនីបន់អនុមោទនីមគ្គផលអនុមោទនីអយ៉ាងសង្ឃពេនសមត្តាធរទេសនាសន្មត់ថាចប់ប៉ុណ្ណេះឯងអេវ៉ាសូមអនុមោទនីនមោតស្សៈភគ្គវៈតោអរហតោសម្មាសម្ពុទ្ធស្សៈនមោតស្សៈភគ្គវៈតោអរហតោសម្មាសម្ពុទ្ធស្សៈនមោតស្សៈភគ្គវៈតោអរហតោសម្មាសម្ពុទ្ធស្សៈនមោរតនតយស្សៈខ្ញុំព្រះករុណាម្ចាស់សូមលើកកំបងកងអញ្ជលីគោរពនមស្ការចំពោះប្រជុំនៃព្រះរតនៈទាំងឡាយ3គឺព្រះពុទ្ធរតនៈ1ព្រះធម្មរតនៈ1ព្រះសង្ឃរតនៈ1ដោយសេចក្តីគោរពជ្រះថ្លាដ៏ពងខ្ពស់បំផុតនៅក្នុងលោកសូមនមស្ការចំពោះប្រគុណចាស់គ្រប់ព្រះអង្គដែលស្ដាប់ឬសំឡេងពធវេលាឱកាសនេះព្រមទាំងប្រគុណចាស់បានស្ដាប់ឬសំឡេងពធតាមរយៈប៉ុស្តិ៍វិទ្យុរបស់នេតិអប់រំជីវិតតាមគន្លងពុទ្ធសាសនាដោយសេចក្តីគោរពនិងដោយសេចក្តីកោតក្រែងជ្រះថ្លាគង់ពស់ពីខ្ញុំព្រះករុណារោគីចេវន្តរាយាចឧបន្នាជេឧបតវីពុទ្ធាតិអនុភាវេណដោយអនុភាពនៃកិរិយាតាំងបទនមស្ការមានព្រះពុទ្ធរតនៈជាដើមប៉ុណ្ណេះ
កសំកាពីបញ្ជាបងនៅឧបទ្រពឧបវន្តរាយទាំងឡាយទាំងពួងដែលកើតមានក្នុងសន្តានទឹកបតីប្រគលម្ចាស់គ្រប់ព្រះអង្គទឹកចិត្តរបស់អស់លោកពុទ្ធបរិស័ទញាតិញោមប្រុសស្រីទាំងអស់ចង្រៃឧបទ្រពទាំងឡាយទាំងពួងនោះសូមបោវាសជាចេញឆ្ងាយចាប់តាំងពីពេលនេះតរៀងទៅឯតោបរង្គមយំធម្មទេសនង្គទេសិសាមៈទីតីអំពីការប្រពុតធ្វើបទនមស្ការដល់សង្ខេបបែបខ្លីមកប៉ុណ្ណេះតម្រូវដល់រូបខ្ញុំព្រះករុណាអាត្មាភិទាំង4ព្រះអង្គនិងអរិទ្ធនីនៅព្រះធម៌ទេសនាដើម្បីសំដែងប្រកេនចៃជុនចំពោះព្រះគុណចាស់គ្រប់ព្រះអង្គញាតិញោមពុទ្ធបរិស័ទប្រុសស្រីទាំងអស់ដើម្បីនឹងស្រាប់យកផលានិសង្ឃតាមនិស័យជ្រះថ្លារៀងរៀងខ្លួនវេលារាត្រីនេះជារាត្រីយប់ថ្ងៃអង្គារ800ខែអាសាឍឆ្នាំម្សាញ់បញ្ញស័កពុទ្ធសករាជ2557ត្រូវនឹងថ្ងៃទី30ខែកក្កដាឆ្នាំ2013ពិធីបុណ្យនេះគឺជាពិធីបុណ្យសពដែលប្រព្រឹត្តធ្វើនៅនឹងភូមិត្រពាំងស្ទងឃុំរវៀងស្រុកសំរោងខេត្តតាកែវដោយកូនចៅចៅទួតប្រុសស្រីរបស់លោកយាយបាសិកាសៅរិចគឺបានមានវិយោគនៅសេចក្តីសោកចំពោះអាយុសង្ខាររបស់លោកយាយរិចបានទទួលមរណភាពពីម្សិលមិញឯម្សិលថ្ងៃនឹងម្សិលមិញក្នុងជន្មាយុប្រហែលឆ្នាំ83ឆ្នាំដោយជារាពាធរាត្រីយប់នេះគឺជារាត្រីដែលកូនចៅប្រុសស្រីទាំងឡាយបានស្ដាប់នៅពុទ្ធោទេសនាក្នុងវេលាកាសនេះខ្ញុំប្រកាសអាត្មាភាពតាមពិតទៅគឺមិនមែនមានអ្នកនិមន្តសំដែងធម៌ទេគឺអាត្មាសុំទេទេក៏អត់មានអ្នកនិមន្តទេសុំតាហ៊ុនទៅនិមន្តលោកល្ងីមិញហ្នឹងមុនលោកមកហែសពឡើងមែនអាត្មាសំតហ៊ុនទេទេបននឹងនោះព្រោះដោយសារអាត្មាភាពថ្ងៃនេះអត់បានសំដែងធម៌ទីណាពីថ្ងៃ3ថ្ងៃហ្នឹងជាប់ប្រសង់លោកប្រឡងត្រីមាសលើកទី1អញ្ចឹងត្រូវមកធ្វើឯកសារវិញ្ញាសាសម្រាប់ប្រសង់ប្រឡងក្នុងត្រីមាសលើកទី1អញ្ចឹងទៅក៏មិនបានទទួលការសំដែងធម៌នៅទីណាហើយថ្ងៃមិញបានមក4អង្គហ្នឹងមកជំនួសកូនសិស្សដែលលោកជាប់ប្រឡងទៅមកកើតចឹងមកខ្លួនឯងអ្នកឃើញថាខ្លាចក្រែងលោអត់បានទេសុំគេទេមុនទៅហើយក៏ឥឡូវបានទេកុំឲ្យញាតិញោមដែលទៅនិមន្តមហានិមន្តទេតាមថ្មលឺពីពាក្យមួយទៅពាក្យមួយថាលោកហ្នឹងងាយនិមន្តតាំងគេមានឡានជិះមកគេរឹកហ
ងាយបានមុនទេលោកនឹងហើយមានតនិយាយថាតាំងពីលោកមានឡានជិះមកភ្លេចឯងអស់នឹងមាត់គេនិយាយទេញោមមិនមែនមាត់ខ្មែរនិយាយទេមាត់ខ្មែរនិយាយមិនដែលនិយាយចឹងផងតែមាត់មនុស្សគាត់ចេះនិយាយទៅគាត់មានណាគេចាក់សោមាត់គាត់គាត់ចេះនិយាយទៅឥឡូវនេះគឺដើម្បីកុំឲ្យខាតពេលវេលាក្នុងការសម្ដែងធម៌ព្រោះធម្មកថាលោកមាន4អង្គលោកម្ចាស់ព្រះអង្គគង់នៅខាងឆ្វេងខាងលិចថ្មព្រះអង្គថាវរៈសីឡោចេនសវណ្ណៈគង់នៅវត្តតាំងកសាងខាងត្បូងដែលបានឱកាសនិមន្តសម្ដែងធម៌ពីសំណាក់អាត្មាទេថ្មមុនគ្នាឯងទេថ្ងៃនេះនោះលោកម្ចាស់ព្រះអង្គគង់នៅខាងកើតជាប់ថ្មព្រះអង្គពនាមគុណខុសកោព្រះអង្គសែនគង់នៅវត្តអង្គសុខ្លៀងក៏អាត្មានិមន្តដែរលោកម្ចាស់ព្រះអង្គចតសារោលៀងសំណាងកើតផុតគង់នៅវត្តភ្នំជីសូក៏អាត្មាអ្នកនិមន្តដែរ4អង្គនេះដើម្បីបានឱកាសលើកឡើងធម៌ទេសនាសម្ដែងប្រកេនចែកជូនញាតិញោមស្ដាប់ជាធម្មទានហើយសូមបញ្ជាក់ប្រាប់ថាឃើញ4អង្គអញ្ចឹងបែបគិតថាយូរមិនដឹងម៉ោងប្រមាណចប់អត់ឲ្យយូរទេញោមម្នាក់15នាទីទេ15បូក15វា30 30បូកនឹង30វា1ម៉ោងយ៉ាងច្រើនយូរអាត្មាទេព្រោះអាត្មាអ្នកសួរវាត្រូវយូរជាងអ្នកឆ្លើយត្រូវអធិប្បាយត្រូវសង្កត់ត្រូវពង្រីកសេចក្តីដើម្បីបានយល់នៅក្នុងធម៌ដែលលើកឡើងមកសម្ដែងនៅក្នុងបញ្ហាកម្មដែលប្ររពធ្វើវេលារាត្រីនេះដើម្បីជាសេចក្តីមួយបញ្ជាក់សម្រាប់អាយុជីវិតសង្ខាររបស់សត្វលោកទាំងញាតិញោមក្តីទាំងខ្ញុំកណាអាមាភិបគ្រប់ព្រះអង្គជាប្រសង់ក្នុងពុទ្ធសាសនាមណ្ឌលនឹងគឺសត្វតែមានសេចក្តីស្លាប់នឹងត្រូវគ្របសង្កត់ប៉ុត្រូវគ្របសង្កត់គ្រប់គ្នាអត់មានបុគ្គលណាមួយដែលអាចជៀសក៏ដែលអាចវៀងដែលអាចរត់ឬដើរទៅណាមណាដើម្បីឲ្យផុតសេចក្តីស្លាប់នោះមិនមានព្រោះព្រះសម្មាសម្ពុទ្ធព្រះអង្គសម្ដែងព្រះអង្គសម្ដែងថាសัพเพសត្តាមរិសន្តិមរណន្តังហេជីវិតัง យថាកម្មังកមេសន្តិបញ្ញបាបពលុបគីនិរយំបពកម្មន្តាបញ្ញកម្មាចសុកតังត្រង់សัพเพសត្តាមរិសន្តិមរណន្តังបានន័យថាសពសត្វទាំងអស់ទៅឲ្យតែពាក្យថាសត្វសត្វមួយម៉ាត់នេះគឺវាមានកើតនៅក្នុងភពច្រើនវាមានសត្វនរោវាមានសត្វប្រេតសត្វដេរិឆានសត្វអសុរកាយសត្វមនុស្សសត្វទេវតាសត្វមារសត្វព្រំអញ្ចឹងពាក្យថាសត្វនេះគឺព្រះអង្គសម្ដែងសរុបនៃឲ្យគ្លីថាសពសត្វទាំងអស់គឺរមែងមាននៅសេចក្តីស្លាប់នៅខាងមុខមរណន្តัง ហេជីវិតัง គឺមានសេចក្តីស្លាប់នៅខាងមុខគ្រប់ប្រាណ ដោយយោងតាមពុទ្ធិកា ត
្រង់ចំណុចនេះបានន័យថាទាំងប្រសង់ទាំងប្រសក់ទាំងអ្នកមានទាំងអ្នកក្រគ្មាននរណារត់ពីសេចក្តីស្លាប់រួចហើយយើងក៏ដឹងគ្រប់គ្នាទាំងក្មេងទាំងចាស់ទាំងអ្នកប្រាជ្ញទាំងអ្នកមិនប្រាជ្ញទាំងអ្នកប្រោកទាំងអ្នកមិនប្រោកគឺនរណាក៏គេយល់ដែរថាសត្វកើតមកត្រូវស្លាប់មនុស្សកើតមកត្រូវស្លាប់ហើយក៏ធ្លាប់ចេះទូលមានទៅវិញទៅមកកូននៅតូចតូចឲ្យរៀនក៏ទូលមានកូនប្រឹងរៀនទៅកូនក្រែងលោដល់ចាស់ទៅកូនឯងស្រួលនឹងបានន័យថាយើងដឹងថាជីវិតយើងវាត្រូវចាស់ប្រាំងរលុយទៅកូនក្រែងលុយយើងឈឺទៅរមបានទុកអាលុយហ្នឹងជាបាររោគដឹងតែខ្លួនយើងត្រូវឈឺប្រាំងធ្វើសេចក្តីល្អទុកឲ្យច្រើនទៅកូនប្រាំងសុបាយតាមកន្លងធម៌ទៅព្រោះជីវិតយើងដឹងតែស្លាប់យើងអាចដឹងតែស្លាប់អញ្ចឹងអាចចេះទូលមានគេបានតែបើតាមទ្រឹស្តីព្រះអង្គញាតិញោមព្រះអង្គមិនបានប្រាប់ថាឲ្យប្រឹងធ្វើអីឲ្យសុបាយតាមផ្លូវអកុសលធម៌ប្រឹងធ្វើអីឲ្យសុបាយដូចជាផឹកស្រាដូចជាលេងបៀដូចជាធ្វើអំពើបាណាតិបាតធ្វើចោរកម្មដើរភូតដើរបោកឆក់ប្លន់គេងប្រវាញ់អ្នកណាអ្នកណាអត់ទេព្រះអង្គលោកទូលមានថាគួរនឹងខ្មាស់ខ្លួនឯងគួរនឹងខ្លាចខ្លួនឯងណែព្រះអង្គផ្ដាំយើងអញ្ចឹងក្នុងទុក្ខនិបាតតើព្រះអង្គផ្ដាំយើងអញ្ចឹងគួរនឹងខ្មាស់ខ្លួនឯងហើយគួរនឹងខ្លាចខ្លួនឯងចំណុចណាដែលថាគួរខ្មាស់ខ្លួនឯងដែលត្រង់ខ្មាស់ខ្លួនឯងគឺខ្លួនឯងបានមកជាមនុស្សបានមកជាមនុស្សនឹងវាជាគុណតម្លៃជាគុណជាតិបើដល់ល្អដល់ពងខ្ពស់ប្រសើរវិសេសជាងសត្វដេរិឆានដែលត្រង់ខ្លាចខ្លួនឯងគួរនឹងខ្លាចព្រោះថាមនុស្សបើយើងនិយាយអំពីសត្វទាំងអស់មិនមានសត្វណាអាក្រក់ដល់មនុស្សទេញោមតើមិនមានសត្វណាអាក្រក់ដល់មនុស្សបើនិយាយពីល្អក៏មិនមាននរណាល្អជាងមនុស្សបើនិយាយអំពីអាក្រក់គ្មាននរណាអាក្រក់ជាងមនុស្សបើនិយាយអំពីពិភពលោកត្រូវរលីគ្មាននរណាក្រៅពីមនុស្សអ្នកទំលាយមនុស្សនេះអាក្រក់សពគ្រប់អញ្ចឹងហើយបានព្រះអង្គថាគួរខ្លាចខ្លួនឯងទន្ទឹមនឹងខ្លាចគួរហាត់ពុតហាត់ពុតទូលមានកាយហាត់ពុតទូលមានវិចារហាត់ពុតទូលមានចិត្តដែលត្រង់តែគួរហាត់ពុតនេះហាត់ពុតដូចម្ដេចហាត់ពុតទៅតាមកន្លងនៃព្រះសាសនាសាសនាអីដែលយើងត្រូវកាន់គឺពុទ្ធសាសនាហាត់ពុតនេះហាត់ពុតតាមបែបពុទ្ធសាសនាដូចជាហាត់ពុតធ្វើយ៉ាងម៉េចឲ្យខ្លួនឯងខ្មាស់ខ្លួនឯងព្រះបរមសម្ពុទ្ធព្រះអង្គសម្ដែងមានសេចក្តីមួយលើកឡើង4ចំណុចដែលហេតុដែលនាំឲ្យកើតការខ្មាស់ខ្លួនឯងគឺខ្មាស់ត្រង់ខ្លួនឯងមិនទៅប្រឡាក់ជាមួយអំពើបាបទី1គឺចិត្តមហតបច្ចវេកណាពិចារណាឃើញនៅភាពនៃខ្លួនថាជាអ្នកមានជាតិខ្ពស់
អានឹងបែបមួយតាមទស្សន័យពុទ្ធជាអង្គម្ចាស់ព្រះអង្គសំដែងទី2សត្វភពមហតបច្ចវេកណាគឺពិចារណាឃើញនៅភាពនៃខ្លួនជាព្រះសាស្តាជាអ្នកមានព្រះគុណដ៏ធំក្រៃលែងទី3ទាយច្ចទាយច្ចមហតបច្ចវេកណាពិចារណាឃើញថាខ្លួនគឺជាទីយាតនៃវធដ៏ប្រសើរទី4គឺសត្វព្រហ្មចារីមហតបច្ចវេកណាជាយាមពិចារណាឲ្យឃើញថាខ្លួនឯងដែលមានមិត្តជាសត្វព្រហ្មចារីដ៏ប្រសើរធម៌4យ៉ាងនេះហើយដែលជាធម៌ពិចារណាទៅឃើញថាធម៌ទាំងអស់នេះធ្វើឲ្យខ្លួនឯងចេះខ្មាស់ខ្លួនឯងចឹងថ្មលើកធម៌ហ្នឹងមកសន្តានាបច្ឆាវិស័យជនីប្រកេនមួយព្រះអង្គមួយព្រះអង្គដើម្បីសំដែងក្នុងអត្តន័យហ្នឹងហើយយើងយកធម៌នេះយកមកគិតព្រោះធម៌ទេសនាអាត្មាសំដែង4អង្គយកហ្នឹងមិនមែនទេឲ្យលោកយាយរិចស្ដាប់ទេគឺទេក្រៅពីលោកយាយរិចគាត់ស្ដាប់គឺសំដៅទៅលើអ្នកដែលនៅរស់បានន័យថាអ្នកដែលអាចស្ដាប់បានអ្នកដែលអាចពិចារណាបានយកខ្លួនឯងហើយទៅជាការខ្មាស់ខ្លួនឯងដែលខ្លួនឯងមិនគួរនឹងប្រឡាក់ជាមួយអំពើបាបធម៌ទាំងឡាយ4យ៉ាងនេះអាត្មា4អង្គនឹងសន្តានានៅខននេះបានជាប្រយោជន៍ញោមអ្នកស្ដាប់នៅតពាំងស្ទងផងបានជាប្រយោជន៍ញោមអ្នកស្ដាប់ទូទាំងប្រទេសបានជាប្រយោជន៍ញោមអ្នកស្ដាប់តាមបណ្ដាញអ៊ីនធឺណិតលើពិភពលោកផងឥឡូវនេះក្នុងកិច្ចនៃធម៌4យ៉ាងទី1ជាតិមហតបច្ចវេកណាគឺពិចារណាឃើញភាពនៃខ្លួនថាជាអ្នកមានជាតិពងពោះពិចារណាទៅដូចម្ដេចទៅទៅបានពិចារណាឃើញរហូតដល់ខ្លួនឯងខ្មាស់មិនហ៊ានទៅប្រព្រឹត្តអំពើបាបកិច្ចខាងដើមសមរតនានិមន្តប្រគល់ម្ចាស់ព្រះអង្គថាវរៈសីឡោចេនសវណ្ណៈគង់នៅវត្តតង្កសង្ឃខាងត្បូងដើម្បីបញ្ជាក់នៅក្នុងអត្តន័យនៃចំណុចធម៌ទី1ដែលព្រះដ៏មានឫទ្ធិព្រះអង្គទ្រង់ត្រាស់សម្ដែងថាជាតិមហាតបច្ចវេកណាសូមអរតនីនិមន្តសូមអនុមោទនីនមោតស្សៈភិក្ខវេតោអរហតោសម្មាសម្ពុទ្ធស្សៈនមោតស្សៈភិក្ខវេតោអរហតោសម្មាសម្ពុទ្ធស្សៈនមោតស្សៈភិក្ខវេតោអរហតោសម្មាសម្ពុទ្ធស្សៈនមោធរតនតយស្សៈខ្ញុំព្រះករុណាម្ចាស់សូមលំអត់លំអោនកាយវិជ្ជាចិត្តលើកំបងគង់អញ្ជលីគោរពនមស្ការថ្វាយបង្គំចំពោះប្រជុំនៃរតនៈទាំងឡាយ3គឺព្រះពុទ្ធរតនៈ1ព្រះធម្មរតនៈ1នឹងព្រះសង្ឃរតនៈ1ដោយសេចក្តីគោរពជ្រះថ្លាដល់ជ្រាលជ្រៅពុកពូបំផុតនៅក្នុងលោកអំពីខ្ញុំព្រះករុណាសូមគោរពនមស្ការថ្វាយបង្គំចំពោះប្រគន់ចាស់គ្រប់ព្រះអង្គដែលមានព្រះវត្តមាននៅក្នុងរោងបញ្ញកម្មនាវេលាឱកាសនេះព្រមទាំងប្រគន់ចាស់គ្រប់ព្រះអង្គដែលបានស្ដាប់ឬសម្លេងប្រធរនៅក្នុងនតិអប់រំជីវិតតាមកន្លងពុទ្ធសាសនានិងប្រគន់ចាស់គ្រប់ព្រះអង្គដែលជាសមណៈសក្ជបុត្រដោយសេចក្តីគោរពជ្រះថ្លាសូមគោរពនមស្ការចំពោះ
ព្រះមហាថៃគ្រូមនិបាឡោជួនកកដាដែលព្រះអង្គមានព្រះវត្តមាននៅលើក្រែធម្មសនៈនេះវេលាឱកាសនេះដែរសេចក្តីគោរពសូមគោរពនមស្ការចំពោះព្រះអង្គគ្រូចារិកាវត្តភ្នំយេសូចិត្តសារោលៀងសំណាងនិងប្រគុណម្ចាស់គុណកោសកោគំសែនព្រះគ្រូសោតស្ដាំវត្តអង្គសុខ្លៀងដោយសេចក្តីគោរពជ្រះថ្លាដល់ជ្រីជ្រុបពុកពោះហំតេធិរៈបពិតព្រះមហាថេរចម្រើនសាធុវោអលោកញាតិញោមពុទ្ធបរិស័ទប្រុសស្រីគ្រប់រូបបន្តបន្តអំពីការប្រពពើបတ်នមស្ការដល់សង្ខេបបတ်បែបផ្លៃមកប៉ុណ្ណេះនេះក៏តម្រូវត្រចំខ្ញុំប្រកាសអាត្មាដែលបានឱកាសអំពីព្រះមហាថេរមនិបាលមហាថេរគ្រូមនិបាលឡើជូនកកដាដែលព្រះអង្គបានផ្ដល់ឱកាសឲ្យខ្ញុំប្រកាសណាបានចូលរួមលើកឡើងយកនមិត្តិកាធរយកមកដើម្បីសម្ដែងប្រគេននិងចែកជូនដល់ប្រគុណម្ចាស់ព្រមទាំងញាតិញោមពុទ្ធបរិស័ទប្រុសស្រីគ្រប់រូបទាំងអស់បានជាទីសន្តាប់ដោយចំណុចនៃការរៀបរាប់សម្ដែងមកខាងដើមរបស់ព្រះមហាថេរគ្រូព្រះអង្គបានសម្ដែងបញ្ជាក់រឿងដំណើរជីវិតរបស់សត្វលោកកាលណាបើមានឈ្មោះតែសត្វសត្វសឹងតែមាននៅសេចក្តីស្លាប់ក្នុងខាងចុងបំផុតគ្រប់គ្នាទោះជានិមិត្តមន្ត្រីកហបតីបរិយាជាអីអត់ប្រកាន់វណ្ណៈតែជនណាមួយដែលអាចកិច្ចរួចអំពីសេចក្តីស្លាប់នឹងបានទេការដែលពិចារណាឃើញនៅដំណើរនៃជីវិតដូច្នោះហើយគួរគប្បីរត់រះដើម្បីប្រព្រឹត្តពើនៅអំពើល្អសម្រាប់ជាប្រយោជន៍របស់ខ្លួនទៅក្នុងបរលោកខាងមុខពិសេសគឺការធ្វើខ្លួនឯងឲ្យខ្មាស់នៅអំពើបាបអកុសលទាំងឡាយទាំងពួងទន្ទឹមនឹងការខ្មាស់នៅអំពើបាបអកុសលទាំងឡាយទៅបាននោះព្រះមហាថេរព្រះអង្គលើកឡើងយកនៅចំណុចនៃការខ្មាស់បាបដែលព្រះដែលមានពភាព្រះអង្គសម្ដែងអំពីសមត្ថភាពរបស់ហេរិគឺការខ្មាស់បាបការដែលខ្មាស់បាបហើយមិនប្រព្រឹត្តទៅនៅអំពើបាបទៅបានព្រះដ៏មានពភាកជាម្ចាស់ព្រះអង្គសម្ដែងរឿងការដែលមានខ្លួនពិចារណាថាខ្លួនឯងនឹងមានជាតិដ៏ឧត្តមអត្តមពុះពោះមានជាតិមហាតបច្ចវេខណាគឺពិចារណាខ្លួនឯងមានជាតិកំណើតដ៏ខ្ពង់ខ្ពស់ការដែលពិចារណាឃើញខ្លួនមានជាតិកំណើតដ៏ខ្ពង់ខ្ពស់នឹងយ៉ាងម៉េចដែលព្រះដ៏មានពភាកព្រះអង្គសម្ដែងថាពិចារណាគ្រាន់តែឃើញខ្លួនឯងថាមានជាតិមានកំណើតខ្ពង់ខ្ពស់ប៉ុណ្ណឹងធ្វើឲ្យមនុស្សឈប់ប្រព្រឹត្តធ្វើនៅអំពើបាបអកុសលទៅបានក្នុងគណៈពេលណាដែលសត្វលោកទាំងអស់ពិចារណាឃើញថាខ្លួនមានជីវិតមានជាតិមានកំណើតដ៏ខ្ពង់ខ្ពស់គឺខ្ពស់អំពីសត្វក្នុងគណៈពេលណាដែលមានកំណើតកើតទៅមានជាតិគេខ្ពង់ខ្ពស់អំពីសត្វគឺมันត្រូវប្រព្រឹត្តធ្វើនៅអំពើអកុសលដូចជាសត្វឡើយដូចជាសត្វ
ជ្រូកសត្វមាន់សត្វទាគោកបីឆ្កែឆ្មាសត្វគ្រប់ការដែលប្រព្រឹត្តពើគឺគ្មានសតិសម្បជញ្ញៈការភ្ញាក់រលឹកនឹកឃើញអំពីជាតិកំណើតហើយឆ្លុះតោះតែងបខំបច្ចៈគ្នានោះទេមនុស្សក្នុងគណៈពេលណាដែលពិចារណាឃើញជាតិកំណើតរបស់ខ្លួនជាតិដ៏ពងពួនហ្នឹងគឺយកខ្លួនឯងឲ្យដោយឲ្យជាមនុស្សពិតប្រាកដព្រោះព្រះដែលមានពភាព្រះអង្គសម្ដែងថាមនុស្សនឹងឯងវាមានធម៌ពោះជាងសត្វតែមួយទេគឺមានធម្មសញ្ញារីឯសត្វមានកាមសញ្ញាមានអាហារសញ្ញាមានជីវិតសញ្ញាហ្នឹងគឺជាគ្រឿងសង្កល់ហើយចំណែកមនុស្សយើងដែលពោះជាងសត្វហ្នឹងមានធម្មសញ្ញាកាដែលយើងពិចារណាឃើញខុសត្រូវឃើញល្អឃើញអាក្រក់នឹងគេឲ្យឈ្មោះថាមនុស្សរួចបុគ្គលណាដែលមិនបានយងខ្លួនឯងឲ្យផុតអំពីសតិរិឆានគឺបុគ្គលនោះគ្មានធម៌យងក្នុងកណៈដាពេលណាដែលគ្មានធម៌អំពើបាបអកុសលផ្សេងផ្សេងតែងតែប្រព្រឹត្តសពគ្រប់ទាំងសត្វក៏សម្លាប់ទ្រព្យក៏លួចប្រពន្ធកូនគេស្វាមីគេក៏ប្រព្រឹត្តខុសពោពាកកុហកក៏ពោពាកកុហកផឹកទឹកស្រវឹងក៏ផឹកទឹកស្រវឹងនោះបានសេចក្តីតែយើងកំពុងតែដាក់ខ្លួនឯងឲ្យដូចជាសត្វចំណែកអ្នកណាដែលពិចារណាឃើញជាតិគឺកំណើតដែលកើតចេញមកទៅដោយបុណ្យព្រោះថាកំណើតបានកើតមកជាមនុស្សនេះឯងមិនមែនកើតមកដោយបាបមិនមែនកើតមកដោយអកុសលសុទ្ធសាធទេឲ្យកំណើតកើតមកជាមនុស្សនោះទេខ្ញុំគឺកើតចេញមកដោយមាននៅមហាកុសលណាមួយទោះបីជាតិចតួចទោះបីជាស្ដួចស្ដើងយ៉ាងណាយើងមិនដឹងទេប៉ុន្តែដែលមានអត្តភាពកំណើតបានកើតមកជាមនុស្សនេះគឺកើតចេញមកអំពីមហាកុសលណាមួយតិចតួចស្ដួចស្ដើងមិនខានឡើយដូច្នោះយើងគួរពិចារណាថាជីវិតដែលបានកើតមកជាមនុស្សនេះឯងគួរអីយកជីវិតនឹងឯងទៅប្រព្រឹត្តធ្វើនៅអំពើបាបហើយម្យ៉ាងវិញទៀតគឺពិចារណានៅដំណើរជីវិតថាទីបំផុតជីវិតនឹងឯងវាត្រូវសូន្យទៅវាត្រូវបាត់បង់ទៅវាត្រូវវិនាសទៅវាត្រូវស្លាប់ទៅវាត្រូវលាគ្នាធ្វើដំណើរដើរទៅមុខទៀតអញ្ចឹងគួរអីថាការដែលបែកគ្នាការដែលបាត់បង់គ្នាការដែលធ្វើដំណើរដើរទៅមុខទៀតនោះយើងបន្សល់ទុកនៅរឿងអាស្រូវរឿងអាក្រក់ទាំងឡាយទាំងពួងសពគ្រប់នោះពាក្យមួយលោកថាកំណើតជាមនុស្សថ្លៃពេកពុនយើងត្រូវអត់ធន់ឲ្យបានសមកុំឲ្យចំណងវាបង្ខំជួលច្រាំធ្លាក់ជ្រោះរួអាសោចអញ្ចឹងកំណើតនេះព្រះអង្គព្រមទាំងអ្នកប្រាជ្ញទាំងឡាយលោកសរសើរថាកំណើតជាមនុស្សនឹងវាថ្លៃណាស់វាខ្ពស់ណាស់វាអដងអដំណាស់អញ្ចឹងបើបានខ្ពស់បានថ្លៃបានប្រសើរយើងមិនត្រូវធ្វើឲ្យកំណើតជាមនុស្សនោះឯងជួលជ្រាំធ្លាក់ជ្រោះជួលជ្រាំធ្លាក់ជ្រោះនឹងបានតែដីតែយើងយកជីវិតទៅប្រឡាក់ជាមួយបាបណាញោមឬក៏
យើងទម្លាក់នៅជីវិតនឹងឯងមិនឲ្យបានកំណើតកើតជាមនុស្សទៀតទម្លាក់ចូលក្នុងជ្រោះគឺជ្រោះអបាយភូមិមាននរកមានប្រេតមានអសុរកាយមានតិរិច្ឆានសត្វគ្រប់កាលណាបើយើងទម្លាក់ឲ្យចូលទៅក្នុងនោះគឺយើងយកខ្លួនឯងនឹងឯងយកទៅប្រព្រឹត្តនៅអំពើបាបអកុសលក្នុងកណៈពេលណាដែលចូលជ្រំធ្លាក់ជ្រូករស់អសោចគឺកើតនៅក្នុងទីកន្លែងដែលសោយនៅសេចក្តីទុក្ខលំបាកអញ្ចឹងក្នុងកណៈពេលណាដែលបុគ្គលឃើញច្បាស់ថាកំណើតជាមនុស្សថ្លៃពេកពុនកំណើតជាមនុស្សដ៏ប្រសើរដងអដំគួយកខ្លួនឯងជាវៀងនៅអំពើបាបអកុសលហើយប្រព្រឹត្តធ្វើនៅបុណ្យគឺយកបុណ្យយកកុសលយកសេចក្តីល្អយកមកប្រព្រឹត្តធ្វើជាប្រយោជន៍ដល់ខ្លួនក្នុងពេលខាងមុខទៀតពាក្យមួយលោកថាជីវិតអ្នកភ្នំជំរំកម្មកជាយាមដំថ្មលក់យកកម្រៃប្រៀបដូចកណ្ដៀបជាយាមរាល់ថ្ងៃញាប់ទាំងជើងដៃពូនដំបូកថ្មីជីវិតអ្នកស្រែអាស្រ័យលើទឹកប្រឹងទាំងល្ងាចព្រឹកលើកភ្លឺទុកដីប្រៀបដូចស្រមោចខំរកចំណីវស្សាឆ្នាំថ្មីមិនភ័យអត់ឃ្លានយ៉ាងណាសត្វកណ្ដៀជីវិតរបស់អ្នកភ្នំជីវិតរបស់អ្នកស្រែគេខំធ្វើការងារដើម្បីយកកម្រៃមកយកមកចិញ្ចឹមជីវិតចំណែកឲ្យយើងមានអាយុជីវិតមានកាយសម្បទាបរិបូរគ្រប់គ្រាន់ក៏យើងយកកាយនឹងឯងធ្វើបុណ្យធ្វើកុសលសម្រាប់ជាប្រយោជន៍របស់ខ្លួននៅក្នុងបរលោកក៏មកដូចគ្នាញោមបាទធ្វើបុណ្យធ្វើកុសលសម្រាប់ជាប្រយោជន៍របស់ខ្លួននៅក្នុងបរលោកក៏មកអ្នកភ្នំគេដំថ្មយកថ្មលក់យកកម្រៃចិញ្ចឹមជីវិតការពារភ័យក្នុងថ្ងៃខាងមុខហើយអ្នកស្រែធ្វើស្រែសម្រាប់ទុកទទួលទានបរិភោគក្នុងពេលខាងមុខថ្ងៃខាងមុខខែខាងមុខឆ្នាំខាងមុខសត្វកណ្ដៀក៏ពូនដំបូកក៏ដើម្បីការពារនៅភ័យអន្តរាយក្នុងគណៈពេលណាដែលកើតមានដល់ខ្លួនជាយថាហេតុណាមួយសត្វស្រមោចខំរកចំណីយកមកដាក់នៅក្នុងទីលំនៅរបស់ខ្លួនក៏ដោយសារការពៀនភ័យក្នុងគណៈពេលណាដែលមានគ្រោះមានអសន្នអន់ក្រផ្សេងផ្សេងបានចំណីដែលខ្លួនខំប្រឹងស្វែងរកក្នុងពេលដែលមិនមានភ័យនោះជាទីពឹងយ៉ាងណាសត្វលោកទាំងឡាយនឹងដូចគ្នាញោមការដែលយើងធ្វើបុណ្យយើងធ្វើកុសលយើងប្រព្រឹត្តទៅនៅសេចក្តីល្អព្រោះយើងភ័យថាក្នុងគណៈពេលណាដែលយើងបាត់បង់ជីវិតក្នុងគណៈពេលណាដែលយើងបែករាងកាយទៅយើងមានបុណ្យមានកុសលមានសេចក្តីល្អនឹងឯងជាទីពឹងជាទីពំនាក់អាស្រ័យរបស់ខ្លួនទៅក្នុងបរលោកខាងមុខអញ្ចឹងពេលវេលា15នាទីដល់ល្មមញោមណាខ្ញុំកណែចូលរួមដោយសេចក្តីសង្ខេបប៉ុណ្ណេះសូមប្រគេនព្រះមហាថេរព្រះអង្គនិមន្តជ្រាបនិងប្រគេនប្រគល់ចាស់ចែកជូនញាតិញោមពុទ្ធបរិស័ទប្រស្រីគ្រប់រូបដើម្បីអនុមោទនាយកនៅចំណែកនៃបុណ្យកុសលទាំងអស់គ្នាអនុមោទនា